បងកាមីបងខ្ញុំចេញកាមីអញខ្ញុំទៅលេងបាំងចេញមិនហ្នឹងអស់ពីខ្ញុំបាទអូអាញាកដាថាចេញឲ្យលឿនបន្តិចចេញឲ្យលឿនបន្តិចកាត់ឥឡូវហើយណែបាទនៅបរទេសណាបាទនៅលីកអារ៉ាប់មិនមែនមិនដូចលីកកម្ពុជាទេបាទប្រជែងជាមួយវិញដែរកីឡាករលេខ79សៃយ័ននិងកីឡាករ77បានអូយទូរំប៉ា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 ទៅបារបាទបាទទៅទៅបានខាលឺឥឡូវកីឡាករលេខ98រងការជួយលើការជួយទៅអត់កាត់ទៅជាបន្តបាទមើលតែនេះអាចរួចមកឲ្យជម្លីអូយអត់ទេអាវទី6អីខំមកទៅអូយបាទហើយអាវទីដល់ទស្សនិកជនអាវទី6បាទហើយបញ្ហាយ៉ាងម៉េចបងពាក់មីជួយសម្របសម្រួលបងពាក់មីបាទមានតបង តែខឹងការប្រកួតណាដូចឲ្យទៅលេងមួយផ្ទះមីចឹងឲ្យមួម៉ៅទេមួម៉ៅសឹងថាដឹងជីហើយមកលេងស្អីបន្តិចដូរចេញស្អីបន្តិចដូរចេញនឹងខ្មោចអីតិចអាចគិតមើលអាណាលេខ5បន្តិចដូរចេញលេខ5បន្តិចដូរចេញអាមនុស្សរត់ឡើងចង់ដាច់កជើងអីអាគេក៏រត់យើងក៏រត់ហើយគាត់ឈោអាបានបាល់ដកអប់អត់បោះឲ្យទេបានបាល់ដកអប់ទៅធ្វើត្រេកត្រេកឲ្យគាត់មានណាមានកម្លាំងតែបុកគេមកយើងប៉ះមកដូរខាងមក1 2 1 2មកលេងតម្លាក់មកនេះ អញនិយាយខ្លីមកការរិចការស្អីនេះអញដាក់ឲ្យទាំងអស់ហ្នឹងអរវាតិចបណ្ដោយណា មើលស៊ីចង់ អានៅក្នុង live ថារៀលម៉ាឌ្រីតហើយអាលេងផ្ទាល់ខ្លួនឯងនេះអារបងពាក់មីទៀតយាខ្លីទេស្បត់មកនិយាយត្រង់ឲ្យទៅជួបពាក់មី